ានក៏សំឡេងមួយសម្រាប់ចង់គេរសកសិកម្មបានរសកសិកម្មបានថាភ្លេងគេចរមហៃគុំភ័យរងតាមសម្រួលឲ្យយើងសរសើរថាអូនណៃសួរអូនគុំភ័យរងមិនក៏បានតែហាមទៅទីអូននិយាយដូចហៃគុំដងគូឆ្នាំពុនអើយរងម្ដងតាមចង់លើអត់ដល់ពីណាអូបាយចូលមកបាយពីគ្រីអត់ទេគ្រីអត់ទេខ្លាខ្លាបាទអរគុណខាងតាមមកដល់ទៅញ៉ាំទៅ